នៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2021អាយ៉ាដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជួបសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូនិងផ្ដល់នៅឧបករណ៍វកកម្ដៅដោយស្វ័យប្រវត្តិប្រភេទ លោកប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តលោកលោកស្រីប្រធានអនុប្រធានការិយាល័យអប់រំក្រុងស្រុកនិងលោកគ្រូអ្នកគ្រូជាច្រើនអ្នកទៀតនៅវេទិកាដោះស្រាយជូនប្រជាពលរដ្ឋក្នុងសាលាខេត្តបន្ទាប់ពីលោកគ្រូអ្នកគ្រូបានលើកឡើងអំពីបញ្ហាប្រឈមនានានិងសំណូមពររួចមកអាយ៉ាដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍លើកឡើងថា សូមឲ្យលោកគ្រូអ្នកគ្រូដែលជាឆ្អឹងខ្នងសម្រាប់អភិវឌ្ឍប្រទេសជាតិជាថ្នាលជាពុំសម្រាប់ផលិតនៅមនុស្សថ្មីប្រសិនបើក្នុងពុំនោះមិនបានឆ្លាក់នៅចរិតជាតិឆ្លាក់នៅភាពថ្លៃថ្នូររបស់ជនជាតិយើងនោះទេយើងមិនអាចប្រសូតចេញនៅធនធានមនុស្សចំនួនក្រោយបានដូចឡើយដូច្នេះក៏បីលោកគ្រូអ្នកគ្រូត្រូវយកចិត្តទុកដាក់មានឆន្ទៈក្នុងការបំពេញការងារមានសាមគ្គីភាពផ្ទៃក្នុងបានល្អមានការបណ្ដុះនៅចរិតជាតិនិយមនិងកតញ
lăng ប្រទេសជាតិមានសុខសន្តិភាពពេញលិញនឹងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្តេចតេជោដែលលោកយកជីវិតទៅបដូរទៅប្រទេសជាតិយើងមានសុខសន្តិភាពដោយសព្វថ្ងៃនេះអាយដាមមានប្រសាសន៍បន្តទៀតថាក្នុងនាមយើងជាថ្នាក់ដឹកនាំត្រូវមានប្រឹងវិហារធម៌ទាំង 4 ចំពោះមន្ត្រីក្រមអវ៉ាតមានវប្បធម៌ចែករំលែកសាមគ្គីផ្ទៃក្នុងល្អនិងយកយល់អធិស្ស្រ័យគ្នាទៅវិញទៅមកទាំងអស់នេះគឺជាកិត្តិយសនិងភាពថ្លៃថ្នូររបស់ល
ពីក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតប្រដែនសល់កម្ពុជាជួនដល់ការិយាល័យអប់រំយុវជននិងកីឡាស្រុកនិងតាមសាលាបឋមសិក្សាទាំង7ក្រុងស្រុកផងដែរ